បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ channel នៅលើ YouTube ផ្សាយថ្មីហើយថ្ងៃនេះយើងមានវីដេអូមួយចង់ចែកម្លែកទៅកាន់អ្នកទាំងគ្នាពីកម្មវិធីខ្មែរមួយដែលរយបានគ្រាន់តែបងប្អូនណែនាំមិត្តភ័ក្តិគឺបងប្អូនអាចទទួលបានប្រាក់ហើយតែនៅពេលទៅមុខទៀតគឺកម្មវិធីនេះអាចវិវត្តទៅការរកប្រាក់ជាមួយនឹងទីផ្សេងទៀតតែឥឡូវនេះគឺការរកប្រាក់ជាមួយនឹងកម្មវិធីនេះបងប្អូនទទួលបានតាមរយៈការណែនាំមិត្តភ័ក្តិតែមួយគត់ហើយកម្មវិធីនេះមានឈ្មោះថាកម្មវិធីចាយសិនអញ្ចឹងដើម្បីដឹងថាកម្មវិធីចាយសិននេះជាកម្មវិធីសម្រាប់ធ្វើអ្វីដូច្នេះដើម្បីឲ្យរកលុយជាមួយនឹងកម្មវិធីនេះចឹងសម្រាប់បងប្អូនដែលថ្មីដែលមិនទាន់ចុច Subscribe Channel មួយនេះបងប្អូនជួយចុច Subscribe Channel មួយនេះម្នាក់មួយទៅដើម្បីទទួលបានវីដេអូអាប់ដេតថ្មីទៀតនៅពេលក្រោយដល់ពេលដែលខ្ញុំផុសភ្លាមបងប្អូននឹងឃើញមុនគេអញ្ចឹងឲ្យខាត់ពេកយើងទៅទស្សនាទាំងអស់គ្នាកម្មវិធីចៃសិនគឺជាកម្មវិធីមួយដែលអាចរកលុយបានគ្រាន់តែបងប្អូនណែនាំមិត្តភ័ក្តិគឺបងប្អូនអាចទទួលបាន$0.1ក្នុងម្នាក់តែពីមុនគឺកម្មវិធីនេះគឺអនុញ្ញាតឲ្យបងប្អូនណែនាំមិត្តភ័ក្តិម្នាក់គឺទទួលបាន$0.5តែនៅពេលនេះគឺបងប្អូនទទួលបានតែ$0.1ទេក្នុងម្នាក់ហើយកម្មវិធីចៃសិននេះគឺជាកម្មវិធីរបស់ខ្មែរមួយដែលជាកម្មវិធីសម្រាប់ខ្ចីប្រាក់មានការប្រាក់មានអីរៀងនឹងកម្មវិធីផ្សេងដែរចឹងដើម្បីអាចរកលុយជាមួយនឹងកម្មវិធីនេះបានគឺបងប្អូនត្រូវដំឡើងកម្មវិធីនេះជាមុនសិនចឹងដើម្បីអាចដំឡើងកម្មវិធីនេះគឺបងប្អូនអាចចុច link ខាងក្រោម description នេះដើម្បីចុចចូលមកដល់ទំនងបែបនេះដើម្បីបងប្អូនអាចចុចចូលទៅកាន់ App Store ឬក៏ Play Store បើបងប្អូនមិនចុច link ខាងក្រោម description នៃវីដេអូនេះក៏បានដែរបងប្អូនត្រូវចូលក្នុង Play Store ឬក៏ App Store ហើយបងប្អូន search ពាក្យថាចាយសិនពាក្យនេះ JAYSEN នឹងមកបងប្អូន search តាមនឹងមកបន្ទាប់ពីបងប្អូន search ហើយបងប្អូនចុច download អីមកចឹងសម្រាប់បងប្អូនដែលចុច link ខាងក្រោម description នៃវីដេអូនេះគឺបងប្អូនចុចដល់ទំនងបែបនេះគឺបងប្អូនងាយស្រួលមែនតើគាត់តែបងប្អូនចុចលើ Google Play ឬក៏ App Store នេះគឺវានឹងចូលដល់កម្មវិធីដើម្បីឲ្យបងប្អូន download តែម្ដងអញ្ចឹងនៅពេលដែលបងប្អូនចុច link ison.com នឹងហើយវានឹងចូលដល់នៅ web នេះអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ Android បងប្អូនចុចចូលកន្លែងនេះមក Android apps on Google Play តែសម្រាប់បងប្អូនដែលប្រើប្រាស់ iOS បងប្អូនចុចកន្លែង download on the App Store នេះមកដើម្បីបងប្អូនអាច download វាបាននៅក្នុង iOS អញ្ចឹងដោយសារខ្ញុំប្រើប្រាស់ Android អញ្ចឹងខ្ញុំចុចលើ Android app and Google Play អញ្ចឹងបន្ទាប់ពីខ្ញុំចុច Android app on Google Play រួចហើយវានឹងចូលដល់ទៅមុំបែបនេះហើយនេះគឺជា logo របស់កម្មវិធីចាយសិនហើយកម្មវិធីចាយសិននេះបងប្អូនអាចមើលព័ត៌មានផ្សេងបងប្អូនអាចមើលកន្លែងនឹងបានបងប្អូនអូសមើលទៅសម្រាប់បងប្អូនដែលមិនទាន់មានកម្មវិធីនេះបងប្អូនចុចពាក្យថាដំឡើងនេះមកចាំបន្ទាប់ពីបងប្អូនដំឡើងរួចរាល់ហើយបងប្អូននឹងឃើញពាក្យមួយថាបើកចាំបងប្អូនចុចពាក្យថាបើកនឹងមកចាំបន្ទាប់ពីបងប្អូនចុចពាក្យថាបើករួចរាល់ហើយវានឹងចូលដល់ dashboard នៃកម្មវិធីតែម្ដងហើយនេះគឺជា dashboard នៃកម្មវិធីហើយសិនគឺវាមានជាភាសាខ្មែរនិងភាសាអង់គ្លេសអញ្ចឹងសម្រាប់បងប្អូនដែលចង់បដូរជាភាសាអង់គ្លេសវិញបងប្អូនចុចកន្លែងនេះមកគឺវានឹងបដូរជាភាសាអង់គ្លេសហើយបើបងប្អូនចង់បដូរជាភាសាខ្មែរវិញបងប្អូនចុចកន្លែងនេះដែរមកហើយនៅកន្លែងនេះគឺជាយ៉ាងព័ត៌មានរបស់កម្មវិធីនៅពេលដែលគេមានព័ត៌មានអីមួយគឺវានឹងចូលដល់កន្លែងរូបបណ្ដឹងនេះអញ្ចឹងដើម្បីអាចរកលុយជាមួយនឹងកម្មវិធីនេះបានគឺបងប្អូនត្រូវចុះឈ្មោះជាមុនសិនអញ្ចឹងដើម្បីអាចចុះឈ្មោះបានបងប្អូនចុចកន្លែងសញ្ញាត្រី3នេះមកដើម្បីអាចចុះឈ្មោះបានចុចសញ្ញាត្រី3នឹងមកចាំបន្ទាប់ពីបងប្អូនចុចសញ្ញាត្រី3រួចរាល់ហើយវានឹងចូលដល់ទំនួលបែបនេះគឺវាមានពាក្យថាទាំងព័ត៌មានការជូនដំណឹងយោបល់ការកំណត់ជំនួយនឹងកម្មវិធីអញ្ចឹងដើម្បីអាចចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីនេះបានគឺបងប្អូនចុចកន្លែងទាំងព័ត៌មានដើម្បីបងប្អូនអាចចូលទៅចុះឈ្មោះបានអញ្ចឹងបងប្អូនចុចកន្លែងទាំងព័ត៌មាននឹងមកចាំបន្ទាប់ពីបងប្អូនចុចកន្លែងទាំងព័ត៌មានរួចរាល់ហើយវានឹងចូលដល់នៅបែបនេះអញ្ចឹងវាត្រូវបងប្អូនបំពេញលេខទូរស័ព្ទបងប្អូនត្រូវបំពេញលេខទូរស័ព្ទនេះបានត្រឹមត្រូវដើម្បីឲ្យបងប្អូនអាចដកលុយឬក៏ log in ជាមួយនឹងកម្មវិធីនេះបាននៅពេលក្រោយបន្ទាប់ពីបងប្អូនបំពេញលេខទូរស័ព្ទរួចរាល់ហើយបងប្អូនចុចពាក្យថាបន្ទាប់អញ្ចឹងបន្ទាប់ពីបងប្អូនចុចពាក្យថាបន្ទាប់រួចរាល់ហើយវានឹងចូលដល់ទំនួលបែបនេះទំនួលបែបនេះវាឲ្យបងប្អូនហ្នឹងចូលទៅមើលសារនៅពេលដែលបងប្អូនពេញលេខទូរស័ព្ទវានឹងផ្ញើសារលេខកូដចំនួន6ខ្ទង់ទៅក្នុងលេខទូរស័ព្ទរបស់បងប្អូនអញ្ចឹងបងប្អូនត្រូវបើកមើលសារក្នុងសារ SMS ហ្នឹងមកបងប្អូនចុចមើលឡើងហ្នឹងមកវានឹងផ្ញើសារទៅក្នុងសាររបស់បងប្អូនហើយតែបងប្អូនមិនបានទទួលសារនោះទេគឺបងប្អូនចុចកន្លែងនេះមកតើអ្នកបានទទួលសារនឹងទេបងប្អូនចុចកន្លែងហ្នឹងមកហើយបងប្អូនត្រូវបំពេញវាឲ្យបានលឿនផងដែរគឺវាកំណត់ពេល1នាទីបើបងប្អូនបំពេញតាន់វាទេគឺបងប្អូនត្រូវបំពេញលេខកូដថ្មីដែលវាផ្ញើនៅពេលក្រោយទៀតអញ្ចឹងបន្ទាប់ពីបងប្អូនបំពេញលេខកូដរួចរាល់ហើយបងប្អូនចុចពាក្យថាបន្ទាប់មកអញ្ចឹងបន្ទាប់ពីបងប្អូនចុចពាក្យថាបន្ទាប់រួចរាល់ហើយវានឹងចូលដល់រូបបែបនេះអញ្ចឹងវាដាក់ថាបង្កើតគណនីអញ្ចឹងវាឲ្យយើងបំពេញឈ្មោះនាមខ្លួននាមតកូលឬក៏ថ្ងៃខែខាងកំណើតបងប្អូនបំពេញតាមវាមកទី1បងប្អូនបំពេញនាមតកូលទី2បងប្អូនបំពេញនាមខ្លួនទី3បងប្អូនបំពេញថ្ងៃខែខាងកំណើតថ្ងៃខែខាងកំណើតនេះគឺបងប្អូនមិនអាចវាយ MPC board បានទេគឺបងប្អូនជួយកន្លែងរូបនេះមកគឺវាឲ្យបងប្អូនជ្រើសរើសឆ្នាំជ្រើសរើសខែឬក៏ជ្រើសរើសថ្ងៃតាមនឹងហើយឥឡូវនេះគឺខ្ញុំបានបំពេញរួចរាល់អស់ហើយអញ្ចឹងបន្ទាប់ពីខ្ញុំបានបំពេញរួចរាល់ចុចពាក្យថាបន្ទាប់អញ្ចឹងបន្ទាប់ពីបងប្អូនចុចពាក្យថាបន្ទាប់រួចរាល់ហើយវានឹងតម្រូវឲ្យបងប្អូនបង្កើតលេខកូដសម្ងាត់ចំនួន4ខ្ទង់អញ្ចឹង
ចឹងបងប្អូនត្រូវបង្កើតលេខសម្ងាត់ចំនួន4ខ្ទង់នេះហើយលេខសម្ងាត់នេះផងដែរគឺបងប្អូនត្រូវចងចាំវាផងនៅពេលដែលបងប្អូន log in ជាមួយនឹងកម្មវិធីនេះគឺឬក៏បងប្អូន request ដើម្បីស្នើសុំប្រាក់គឺបងប្អូនត្រូវប្រើប្រាស់លេខកូដចំនួន4ខ្ទង់នេះដើម្បីអាច log ឬក៏ស្នើសុំប្រាក់ដែរចឹងបងប្អូនត្រូវចងចាំវាផងនៅពេលដែលបងប្អូនវិញលេខកូដចំនួន4ខ្ទង់រួចរាល់ហើយវានឹងឲ្យបងប្អូនបំពេញលេខកូដ4ខ្ទង់នឹងម្ដងទៀតវាដាក់ថាបញ្ជាក់លេខកូដសម្ងាត់ចឹងបងប្អូនត្រូវបំពេញលេខកូដចំនួន4ខ្ទង់នឹងម្ដងទៀតមកដើម្បីចូលឈ្មោះហើយនៅពេលដែលបងប្អូនបំពេញលេខកូដសម្ងាត់នេះរួចរាល់ហើយវានឹងចូលដល់ទម្រង់នៃ dashboard នៃកម្មវិធីតែម្ដងគឺមានន័យថាបងប្អូនបានបំពេញព័ត៌មានបានរួចរាល់អស់ហើយចឹងវានៅកន្លែងនេះគឺវានឹងដាក់ឈ្មោះយើងនៅពេលដែលបងប្អូនដល់មកភ្លាមគឺវាអត់មានឈ្មោះទេនៅពេលដែលបងប្អូនចូលឈ្មោះហើយវានឹងចេញឈ្មោះដាក់ឈ្មោះយើងអញ្ចឹងដើម្បីអាចរកប្រាក់បានជាមួយនឹងកម្មវិធីនេះបងប្អូនជួយពាក្យថាការអញ្ជើញកន្លែងនេះមកបងប្អូនជួយកន្លែងហ្នឹងមកអញ្ចឹងបន្ទាប់ពីបងប្អូនជួយពាក្យថាការអញ្ជើញហើយវានឹងចូលដល់ត្រឹម web នេះហើយនេះគឺជាលេខកូដណែនាំរបស់យើងនៅពេលដែលយើងចូលឈ្មោះភ្លាមយើងនឹងទទួលបានលេខកូដណែនាំមួយហើយនេះគឺជាចំនួនទឹកប្រាក់នៅពេលដែលយើងចូលឈ្មោះភ្លាមយើងមិនទាន់ទទួលបានអ្វីទាំងអស់ចឹងដើម្បីអាចរកប្រាក់ជាមួយនឹងកម្មវិធីនេះបានពេញលេញគឺបងប្អូនត្រូវបំពេញលេខកូដអ្នកណែនាំណាមអ្នកក៏បានដែរគឺបងប្អូនត្រូវបំពេញចូលកន្លែងហ្នឹងមកចឹងបងប្អូនអាចបំពេញលេខកូដណែនាំរបស់ខ្ញុំអ្នកមួយបានគឺបងប្អូនបំពេញកន្លែងហ្នឹងមកបងប្អូនអាចបំពេញតាមហ្នឹងមកបាយតាមហ្នឹងមកគឺ DL B តូច B ធំ N ធំហើយនឹងលេខ7អញ្ចឹងបន្ទាប់ពីបងប្អូនបំពេញរួចរាល់អស់ហើយបងប្អូនជួយពាក្យថាដាក់ស្នានេះមកអញ្ចឹងបន្ទាប់ពីបងប្អូនជួយពាក្យថាដាក់ស្នារួចរាល់ហើយវានឹងចូលដល់ត្រង់ web នេះអញ្ចឹងវាដាក់ថាអ្នកអញ្ជើញហើយនេះគឺជាឈ្មោះអ្នកណែនាំនៅពេលដែលបងប្អូនដាក់លេខកូដអ្នកណែនាំរបស់ខ្ញុំបងប្អូននឹងឃើញឈ្មោះខ្ញុំអញ្ចឹងមានន័យថាបងប្អូនបានចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីនេះបានពេញលេញហើយអញ្ចឹងដើម្បីអាចរកលុយជាមួយនឹងកម្មវិធីនេះបានគឺបងប្អូនត្រូវណែនាំមិត្តភក្តិអញ្ចឹងដើម្បីអាចរកលុយបានជាមួយនឹងកម្មវិធីនេះគឺមានតែវិធីមួយគត់គឺបងប្អូនត្រូវណែនាំមិត្តភក្តិតែនៅពេលក្រោយទៀតគឺកម្មវិធីនេះអាចវិវត្តការរកលុយនេះទៅតាមផែនការរបស់គេបានគឺគេអាចឲ្យបងប្អូនហ្នឹងរកលុយបានតាមរបៀបផ្សេងទៀតតែឥឡូវនេះគឺវាតម្រូវបងប្អូនណែនាំមិត្តភក្តិទៅគឺបងប្អូនអាចរកប្រាក់បានគឺបងប្អូនណែនាំម្នាក់គឺបងប្អូនទទួលបាន$0.1តែនៅពេលមុនគឺនៅពេលដែលកម្មវិធីចាប់ផ្ដើមដាក់ដំណើរការនៅពេលដែលគេចុះឈ្មោះតាមយើងគឺយើងទទួលបាន$0.5តែនៅពេលគឺក្រុមហ៊ុនបានដាក់ឲ្យនៅសល់តែ$0.1ទេដោយសារតែមានអ្នកប្រើប្រាស់ច្រើនពេកអញ្ចឹងក្រុមហ៊ុនត្រូវការត្រួតត្រងកម្មវិធីរបស់គេដែរគឺគេតម្លាក់នៅសល់តែ$0.1ទេអញ្ចឹងបងប្អូនអាចលេខកូដនេះទៅឲ្យគេបំពេញនៅកន្លែងមិញបានគឺនៅកន្លែងបំពេញលេខកូដណែនាំហ្នឹងហើយគេដាក់ស្មើទេគឺបងប្អូនទទួលបាន$0.1ក្នុងម្នាក់អញ្ចឹងបងប្អូនអាចរកលុយបានในការណែនាំមិត្តភក្តិគឺបងប្អូនណែនាំម្នាក់គឺបងប្អូនទទួលបាន$0.1អញ្ចឹងដើម្បីអាចរកប្រាក់បានកាន់តែច្រើនបងប្អូនអាចណែនាំគេតាម Facebook YouTube Telegram ឬក៏ប្រព័ន្ធ social media ផ្សេងទៀតដែលបងប្អូនមានដើម្បីអាចធ្វើការណែនាំគេបានបងប្អូនណែនាំបានកាន់តែច្រើនគឺបងប្អូនទទួលបានប្រាក់កាន់តែច្រើនហើយកម្មវិធីនេះគឺជាកម្មវិធីដែលរកប្រាក់បានដកបានពិតគឺមានបងប្អូនខ្មែរយើងអាចដកប្រាក់បាន$700អ្នកខ្លះបាន$95អ្នកខ្លះបាន$40ជាងតាមលទ្ធភាពដែលគេអាចរកបានហើយកម្មវិធីនេះគឺពេលដែលបងប្អូនទទួលប្រាក់បានចាប់ពី$10ឡើងគឺបងប្អូនអាចដកប្រាក់បានហើយគឺបងប្អូនអាចដកប្រាក់បានតាមគណនីវិញហើយនឹង ABA តែបើសិនមកបងប្អូនមានទឹកប្រាក់ចាប់ពី$100ឡើងគឺបងប្អូនត្រូវទៅដកប្រាក់នៅក្រុមហ៊ុនផ្ទាល់ចឹងបងប្អូនអាចតាក់ទងទៅក្រុមហ៊ុនតាម Facebook page ឈ្មោះចៃសិនហ្នឹងទៅបងប្អូនអាចតាក់ទងទៅគេបានបងប្អូនសួរខ្សែឋាននៃគេទៅដើម្បីអាចដកប្រាក់បាននៅក្រុមហ៊ុនតែយល់បងប្អូននៅពេលដែលបងប្អូនទទួលប្រាក់បានចាប់ពី$10 $20 $30អីនិយាយទៅគ្រាន់$100បងប្អូនដកប្រាក់ឲ្យហើយទៅដើម្បីកុំឲ្យពិបាកក្នុងការដកប្រាក់ធ្វើដំណើរទៅឆ្ងាយទៅដល់ក្រុមហ៊ុនអញ្ចឹងបងប្អូនអាចដកប្រាក់តាមគណនីវិញឬក៏ ABA បានឬក៏$100ចាយចាប់ពី$100ឡើងទៅគឺក្រុមហ៊ុនតម្រូវឲ្យបងប្អូនទៅបើកនៅក្រុមហ៊ុនផ្ទាល់អញ្ចឹងឥឡូវខ្ញុំសូមចូលទៅកាន់ dashboard នៃកម្មវិធីបន្តិចសិនហើយនេះគឺជារូបភាពដែលខ្ញុំបាន screenshot ទេមិនមែនជាកម្មវិធីទេឥឡូវខ្ញុំសូមចូលក្នុងកម្មវិធីបន្តិចសិនហើយនេះគឺជា dashboard នៃកម្មវិធីចៃសិននៅពេលដែលបងប្អូនបើកកម្មវិធីមកគឺបងប្អូនចូលអន្តរជាតិនេះហើយនៅកន្លែងនេះគឺបងប្អូនអាចដូរភាសាបានបងប្អូនជួយកន្លែងហ្នឹងមកនេះវាគឺវាដូរភាសាទៅជាភាសាអង់គ្លេសឲ្យបងប្អូនហើយបើបងប្អូនចង់ដូរភាសាខ្មែរវិញវាដាក់ជំនឿជាតិខ្មែរគឺបងប្អូនអាចដូរកន្លែងហ្នឹងទៅថែមកហើយនៅកន្លែងនេះគឺជាកន្លែងជូនដំណឹងបងប្អូនចូលកន្លែងហ្នឹងមកជាកន្លែងជូនដំណឹងគឺអត់ទាន់មានអីទេហើយនៅកន្លែងនេះវាដាក់ថាព័ត៌មានកំពីកម្ចីវាដាក់ថាបច្ចុប្បន្នមានមិនទាន់មានកម្ចីទេមានថាកម្មវិធីនេះវាមិនទាន់ដាក់ឲ្យប្រើប្រាស់បានស្រួលបួរទេមានថាវាឲ្យបងប្អូនហ្នឹងinvite friend មានថាណែនាំមិត្តភក្តិឲ្យបានច្រើនដើម្បីឲ្យគេស្គាល់ពីកម្មវិធីនេះច្រើនគឺក្រុមហ៊ុនងាយស្រួលក្នុងការផ្ដល់កម្ចីប្រាក់ដើម្បីឲ្យក្រុមហ៊ុនទទួលបានភាគរយខ្លះៗដែរអញ្ចឹងក្រុមហ៊ុនមិនទាន់បានដាក់ឲ្យមានកម្ចីទេអញ្ចឹងបងប្អូនអាចចុចមើលកន្លែងហ្នឹងបានចុចកន្លែងពាក្យថាដាក់ពាក្យសូមគុំប្រាក់កម្ចីហ្នឹងមកវាលោតទៅហើយវាដាក់ថាសូមស្វាគមន៍មកកាន់ចៃសិនភ្នាក់ងារចៃសិននឹងសួរព័ត៌មានមួយចំនួនទាក់ទងនឹងកម្ចីរបស់
អ្នកតើអ្នកខ្ចីប្រមាណឥឡូវខ្ញុំអត់ចង់ខ្ចីអីទេខ្ញុំចុចថយក្រោយវិញវាដាក់ថាខ្ចី50ឬក៏ខ្ចី100ទៅខ្ញុំអត់ខ្ចីទេខ្ញុំចុចថយក្រោយវិញហើយកន្លែងនេះគឺបងប្អូនអាច refresh បានហើយចុចថយក្រោយវិញហើយនេះគឺជាវត្តកម្ចីនៅពេលដែលបងប្អូនរាប់បានកម្ចីអ្វីក្នុងកម្មវិធីចៃសិននេះគឺវានឹងចូលក្នុងប៊ូតុងមួយនេះអញ្ចឹងបងប្អូនជួយកន្លែងប៊ូតុងបច្ច័យសិននឹងមកវាដាក់ថាមិនមានប្រវត្តិកម្ចីប្រាក់ទេមានថាបងប្អូនមិនទាន់បានកម្ចីប្រាក់ពីកម្មវិធីនេះម្ដងណាទេហើយនេះគឺជាវីដេអូណែនាំរបស់កម្មវិធីចៃសិនបងប្អូនអាចជួយមើលកន្លែងនឹងបានហើយកម្មវិធីចៃសិនក៏មាន channel YouTube ហើយនិង Facebook ដែរបងប្អូនអាចស្វែងរកក្នុង Facebook ឬក៏ YouTube ដែរបាទអញ្ចឹងនេះគឺជាកន្លែងរកលុយបច្ចុប្បន្នគឺបងប្អូនអាចរកលុយបានតាមការណែនាំមិត្តភ័ក្តិបងប្អូនណែនាំបានកាន់តែច្រើនគឺបងប្អូនទទួលបានកាន់តែច្រើនហើយនៅពេលដែលបងប្អូនគ្រប់$10គឺបងប្អូនអាចចុចកន្លែងទទួលការទូទាត់នេះបងប្អូនចុចប៊ូតុងកន្លែងដកកម្លាំងយើងសាររបស់អ្នកនឹងមកចុចតែនឹងមកហើយនេះគឺវាមានវិធីសាស្ត្រចំនួន2ដើម្បីឲ្យបងប្អូនជ្រើសរើសសម្រាប់ទទួលប្រាក់វិធីថាជ្រើសរើសវិធីសាស្ត្រសម្រាប់ការទទួលប្រាក់ទី1បងប្អូនអាចដកតាមធនាគារ ABA ទី2បងប្អូនអាចដកតាមធនាគារវិញបន្ទាប់ពីបងប្អូនជ្រើសរើសហើយបងប្អូនជិះថាបន្ទាប់មកឥឡូវដោយសារខ្ញុំមិនទាន់មានលុយគ្រប់គ្រាន់ទេគឺខ្ញុំមិនអាចដកបានទេឥឡូវចុចថយក្រោយវិញយើងទៅមើលកន្លែងមានលុយផ្សេងៗទៀតឥឡូវយើងចុចសញ្ញាត្រេក3មកយើងទៅមើលលុយផ្សេងៗទៀតកន្លែងហ្នឹងមកចាក់ជូនដំណំនេះគឺដូចនៅកន្លែងនេះទេហើយយកបលនេះបងប្អូនអាចសរសេរមេតិកាកែសម្រួលអីផ្សេងៗបានបងប្អូនអាចសរសេរចំណូលជឿហើយបងប្អូនអាចរៀបរាប់មកបងអាចសរសេររីកូនក្នុងនៃស្ថាបនាកម្មវិធីនេះបានដែរបងប្អូនសរសេររួចរាល់ហើយបងប្អូនជិះពីថាផ្ញើមកហើយនៅកន្លែងការកំណត់នេះបងប្អូនអាចកំណត់ផ្សេងៗបានដែរជួយកន្លែងការកំណត់ហ្នឹងមកបងប្អូនអាចកំណត់លេខទូរស័ព្ទកំណត់ភាសាបងប្អូនអាចកែប្រែគណនីបដូរលេខសម្ងាត់លេខកូដអីបងប្អូនអាចជួយកន្លែងហ្នឹងមកហើយនៅកន្លែងនេះគឺកន្លែងលុកអាវឬក៏ចាក់ចេញហ្នឹងនៅកន្លែងភាសាខ្មែរនេះបងប្អូនអាចដូរជាភាសាអង់គ្លេសអីបានបងប្អូនចុចមើលដូរតាមហ្នឹងទៅហើយនៅកន្លែងការកែប្រែគណនីនេះបងប្អូនអាចចុចមើលតាមហ្នឹងដែរទៅនេះនៅកន្លែងនេះគឺបងប្អូនអាចដាក់ profile បងប្អូនបានបងប្អូនជ្រើសរើសមកហើយជ្រើសរើសវិចិត្រសាលមកវិចិត្រសាលមានថារូបថតរបស់បងប្អូនបានថតរួចរាល់ហើយហើយនៅកន្លែងថតរូបនេះគឺបងប្អូនថតរូបភ្លាមគឺបងប្អូនដាក់ play តែម្ដងចុះខ្ញុំអត់ទាន់ដាក់រូបថតដាក់អីទេខ្ញុំចេញវិញហើយនៅកន្លែង email នេះគឺបងប្អូនអាចបំពេញ email កន្លែងហ្នឹងបានបំពេញ email កន្លែងហ្នឹងបានហើយកន្លែងខែខាងកំណត់នេះបងប្អូនអាចជ្រើសរើសបានពេលដែលបងប្អូនចុចឈ្មោះគឺវានឹងចេញទម្រង់បែបនេះដើម្បីឲ្យបងប្អូនជ្រើសរើសចុះបងប្អូនអាចចុចជ្រើសរើសកន្លែងចុចសញ្ញាត្រេក3មកបងប្អូនអូសមកបងប្អូនខាឆ្នាំណាបងប្អូនពេលបងប្អូនចុចកន្លែងហ្នឹងហើយឧទាហរណ៍1988ចឹងទៅនៅពេលដែលបងប្អូនជ្រើសរើសហើយបងប្អូនជ្រើសរើសខែសិនមកជ្រើសខែបងប្អូនចុចថយក្រោយទៅមុខឲ្យតាមខែរបស់បងប្អូនមកបន្ទាប់បងប្អូនជ្រើសរើសថ្ងៃមកនេះគ្រាន់តែជាឧទាហរណ៍ទេហើយបន្ទាប់បងប្អូនជិះថាយកគ្រាប់មកឥឡូវខ្ញុំមិនទាន់ជ្រើសរើសកែសម្រួល profile ទេខ្ញុំចុចថយក្រោយវិញបន្ទាប់ពីបងប្អូនកែសម្រួលអីរួចរាល់ហើយបងប្អូនជិះថារក្សាទុកនេះមកហើយសូមថយក្រោយវិញហើយកន្លែងបន្តលេខសម្ងាត់ឬក៏ play record អីនេះបងប្អូនអាចចុចមើលខ្លួនឯងបានអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីនេះគឺមានតែប៉ុណ្្នឹងទេហើយដើម្បីរកប្រាក់បានកាន់ច្រើនបងប្អូនត្រូវណែនាំភ័ក្រឲ្យបានកាន់តែច្រើនឯមកអញ្ចឹងវីដេអូពីការរកលុយជាមួយនឹងកម្មវិធីចៃសិននេះក៏ឈានដល់ទីបញ្ចប់ដែរហើយមុននឹងបញ្ចប់សូមបងប្អូនដែលថ្មីដែលមិនទាន់ចុច subscribe channel មួយនេះបងប្អូនជួយចុច subscribe channel មួយនេះម្នាក់មួយទៅដើម្បីទទួលបានវីដេអូដែលថ្មីទៀតនៅពេលក្រោយនៅពេលដែលខ្ញុំផុសភ្លាមបងប្អូននឹងឃើញមុនគេតែម្ដងអញ្ចឹងវីដេអូយើងឈានដល់ទីបញ្ចប់ដែរអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត